សួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះសូមបង្ហាញនៃម៉ូតខ្សែក្រវ៉ាត់ថ្មីប៉ុន្តែពីមុនមកខ្ញុំធ្វើម៉ូតខ្សែក្រវ៉ាត់លោកបន្លោកមិនមែនលោកធម្មតាទេគឺលោកបត់បានស្រួលដោយខ្សែក្រវ៉ាត់ស្បែកយើងដែរទៅក្រោយក្រវ៉ាត់ទៅមុខក៏បានតរមើលប៉ុន្តែឥឡូវនេះទេតោះខ្ញុំចេញក្បាច់នាគរូបនាគគឺក្បាលគោនាគខ្លួនគោនាគយ៉ាងនេះមួយជុំវិញខ្សែប៉ុន្តែបន្តទៀតត្រូវខ្ញុំចេញក្បាច់មួយទៀតព្រោះខ្ញុំឆ្លាញ់នៃម៉ូតអង្គរឥឡូវខ្ញុំចេញឆ្លាក់ជារូបអង្គរវិញហើយប៉ុន្តែសកាវាគឺវាដូចក្រឡាហូលព្រោះវាជាបីនៃខ្មែរយ៉ាងដែរហើយវាប្រើបត់តន់ល្មើយហើយអត់វាមិនធ្ងន់ទេអត់ធ្ងន់ទេគឺស្រាលល្មមតម្ងន់ប្រហែលជា2ខាំកន្លះទៅ3ខាំអត់បានធ្ងន់ទេគឺស្រាលទេឥឡូវនេះម៉ូតនេះគឺកំពុងពេញនិយមគេកំងច្រើនថ្ងៃនេះកំងច្រើនមែនតើធ្វើដល់ថាធ្វើអត់ទាន់ទេប៉ុន្តែទៅជាយាមធ្វើឲ្យបានច្រើនហើយមួយទៀតនេះគឺម៉ូតអង្គរពីមុនហ្នឹងប៉ុន្តែនេះសាច់ឈើគេល្អយ៉ាងស្អាតស្រស់ស្អាតនឹងទាន់ល្មើយហើយដូច្នេះហើយសូមប្រិយមិត្តជួយគ្រប់គ្រងផលិតផលខ្មែរធ្វើដោយដៃខ្មែរដើម្បីបង្កើតការងារឲ្យកូនខ្មែរអ្នកទីទាល់ក្របានការងារធ្វើហុយមានគុណភាពជាប់ល្អមិនព្រួយរឿងដាច់រឿងអីទេជាចង់បញ្ចប់សូមជូនពរដល់ប្រិយមិត្តខ្មែរដែលបានជួយគ្រប់គ្រងនៃស្នាដៃខ្មែរសូមឲ្យជួបពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈតលៈកំបីគ្រឹះគ្រានឡើយខ្ញុំបាទម៉ៅជីមឿនសូមអរគុណសូមជម្រាបលាThank you.
Okay.